សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះគឺខ្ញុំធ្វើវីដេអូពាក្យមេរៀនទី11តគឺពាក្យបន្តបន្តទៀតអញ្ចឹងពាក្យដែលមាននៅក្នុងមេរៀនទី11នៃសៀវភៅមីនងីហុងវុពាក្យ1អញ្ចឹងមានពាក្យថាអែមេរឺហើយអែមេរឺឬមួយក៏ខូគឺប៊ីនហើយខូគឺប៊ីនសម្រាប់ពាក្យអែមេរឺគឺអែមេលដែលជាពាក្យកម្ចីរបស់ជប៉ុនខ្ចីពីភាសាអង់គ្លេសអែមេលហើយបើសិនជាពាក្យនៅក្នុងភាសាជប៉ុនគឺគេអានថាខូគឺប៊ីនហើយខូគឺប៊ីនមានន័យថាអ៊ីវ៉ាន់ដែលផ្ញើតាមជើងជនហោះអូខេចឹងពាក្យបន្ទាប់ទៀតគឺហ្វូណាក់ប៊ីនហើយមានហ្វូណាក់ប៊ីនណាហ្វូណាក់ប៊ីនមានន័យថាអ៊ីវ៉ាន់ដែរគឺផ្ញើតាមកប៉ាល់អូខេបើសិនជាយើងធ្វើការគិតទៅគឺបញ្ញាតាមជើងយន្តហោះមានតម្លៃថ្លៃជាងបញ្ញាតាមកប៉ាល់ដោយសារតែតាមយន្តហោះគឺដឹកមកលឿនវាឯងតាមកប៉ាល់គឺយើងធ្វើការរយៈពេលអញ្ចឹងហើយបានតម្លៃអសិនថ្លៃដូចបញ្ញាតាមយន្តហោះទេហើយអញ្ចឹងពាក្យបន្តទៀតគឺពាក្យថា Ryo Shin ហើយ Ryo Shin មានន័យថាឪពុកម្ដាយ Kyo Dai Kyo Dai បងប្អូន Ani ហើយ Ani បងប្រុសណាបងប្រុសរបស់ខ្ញុំអញ្ចឹងនៅពេលកាលណាយើងពិពណ៌នាគឺយើងរៀបរាប់អំពីបងប្រុសរបស់យើងទៅកាន់អ្នកដទៃអញ្ចឹងហើយ Watashi no Ani wa និយាយ Kyu Sai អញ្ចឹងនិយាយ Kyu Sai this Watashi no Ani wa engineer this ហើយបងប្រុសរបស់ខ្ញុំមាន29ឆ្នាំបងប្រុសរបស់ខ្ញុំជាវិស្វករអីជាដើមអញ្ចឹង Watashi no Ani ហើយក៏ប៉ុន្តែនៅពេលដែលយើងហៅបងប្រុសរបស់អ្នកដទៃនិយាយអំពីបងប្រុសរបស់អ្នកដទៃគឺយើងប្រាប់ពីថា Oni-san ហើយ Oni-san បងប្រុសរបស់អ្នកដទៃបងប្រុសរបស់នរណាម្នាក់ប៉ុន្តែនៅពេលដែលយើងហៅបងប្រុសយើងនៅក្នុងសមាជិកគ្រួសារនៅពេលដែលយើងចង់ហៅគាត់ណាថាបងប្រុសឥឡូវនឹងកំពុងតែធ្វើអីយើងអាចហៅបានណាអូនីសាំងណានីអូស្ទេរណូអូនីសាំងណានីអូស្ទេម៉ាស្ទ័របងបងអាចធ្វើអីណាបងប្រុសយើងដែរណាគឺយើងអាចហៅគាត់បានយើងហៅឈ្មោះណាប៉ុន្តែនៅពេលដែលយើងរៀបរាប់ឬក៏ពិពណ៌នាអំពីបងប្រុសរបស់យើងទៅកាន់អ្នកដទៃគឺយើងប្រាប់ពីថាអានីអ្វីចឹងអពីបន្ទាប់ទៀតគឺពាក្យថាអានេអានេមានន័យថាបងស្រីគឺបងស្រីរបស់ខ្ញុំអ៊ូនីសាងហើយអ៊ូនីសាងគឺបងស្រីដែរប៉ុន្តែបងស្រីរបស់អ្នកដតីអ៊ូទូតូហើយអ៊ូទូតូមានន័យថាអូនប្រុសរបស់ខ្ញុំចឹងកាលណាយើងហៅអពូនប្រុសរបស់អ្នកដតីគឺអ៊ូទូតូសាងហើយអ៊ូទូតូសាងអ៊ីម៉ូតូហើយអ៊ីម៉ូតូបងស្រីដែរគឺបងស្រីរបស់ខ្ញុំអូនស្រីរបស់អ្នកដតីអ៊ីម៉ូតូសាំងអ៊ីម៉ូតូសាំងងាយគុកហើយងាយគុកមានន័យថាបរទេសឬក៏ក្រៅប្រទេសណាប្រទេសដតីទៀតដែលមានប្រទេសយើងចាំឧទាហរណ៍ខ្ញុំចង់និយាយថាជនជាតិបរទេសកាលណាជនជាតិបរទេសគឺយើងប្រាប់ពីថាងាយគុកជីនហើយងាយគុកជីនអូខេពាក្យបន្ទាប់គឺណានីណានីជីកាងហើយណានីណានីជីកាងមានន័យថាម៉ោងគឺយើងរាប់អមរាប់កំឡុងពេលនៃម៉ោងណាជាឧទាហរណ៍1ម៉ោងគឺយើងប្រាប់ពីថាអ៊ីឈីជីកាង2ម៉ោងនីជីកាង3ម៉ោង3ជីកាងហើយ4ម៉ោងយុជីកាងហើយជាដើមអញ្ចឹងយើងយកចំនួនទូរលេខយកលេខបូកជាមួយនឹងពាក្យថាជីកាងអញ្ចឹងយើងឃើញចំនួនម៉ោងហើយពាក្យបន្ទាប់ទៀតគឺណានីណីឈឺកាំងហើយឈឺកាំងគឺសប្តាហ៍ជាឧទាហរណ៍មួយសប្តាហ៍គឺអ៊ីឈឺកាំងពីរសប្តាហ៍នីឈឺកាំង3សប្តាហ៍សាឈឺកាំងអូខេជាងពាក្យបន្ទាប់គឺណានីណីកាគេតស៊ឺហើយណានីណីកាគេតស៊ឺគឺយើងនិយាយអំពីកំឡុងខែណាជាឧទាហរណ៍មួយខែគឺយើងអានថាអ៊ីកាគេតស៊ឺពីរខែនីកាគេតស៊ឺ3ខែ3កកេតសុចឹងជាបន្ទាប់ទៀតគឺឆ្នាំណានីណានីណែនឧទាហរណ៍មួយឆ្នាំអ៊ីឈីណែន2ឆ្នាំនីណែន3ឆ្នាំសានណែនហើយ4ឆ្នាំយុណែនហើយក្រៅពីនេះគឺណានីណានីងូរ៉ៃហើយងូរ៉ៃមានន័យថាប្រហែល
ឧទាហរណ៍ថាអរខ្ញុំរៀនជប៉ុនប្រហែល3ឆ្នាំអញ្ចឹងបើថាស៊ីវ៉ាសានេងគូរ៉ៃនីហុងហ្គោបេងខ្យូស៊ីម៉ាស់អញ្ចឹងណានីនីគូរ៉ៃគឺប្រហែលចាប់ពីឆ្នាំ0សួររកប្រយៈពេលប៉ុន្មានពីយើងប្រាប់ពាក្យថាដូនូគូរ៉ៃហើយដូនូគូរ៉ៃនីហុងហ្គោបេងខ្យូស្តេអ៊ីម៉ាស់ក៏តើអ្នកកំពុងតែរៀនភាសាជប៉ុនហ្នឹងបានរយៈពេលកំពុងតែរៀនភាសាជប៉ុនរយៈពេលប្រហែលហើយ ចឹងដូនូគឺរ៉ៃរយៈពេលហើយពាក្យមួយទៀតគឺពាក្យថា全部でហើយ全部でមានន័យថាសរុបទាំងអស់みんなみんなមានន័យថាទាំងអស់គ្នាណានីនីដាក់គេហើយណានីនីដាក់គេមានន័យថាត្រឹមតែឬមួយក៏ប៉ុណ្ណោះឧទាហរណ៍ថាមានមនុស្សតែពីរនាក់ប៉ុណ្ណោះចឹងហ៊ីទុងក៏ហ្វូតារីដាក់គេអ៊ីម៉ាស់ហើយហ៊ីទុងក៏ហ្វូតារីដាក់គេអ៊ីម៉ាស់ ត្រឹមតែណាឬក៏តែប៉ុណ្ណោះអូខេចឹងពាក្យមួយទៀតគឺពាក្យថាអ៊ីរ៉ាឆៃម៉ាសេអាយអ៊ីរ៉ាឆៃម៉ាសេចេអ៊ីរ៉ាឆៃម៉ាសេគឺពាក្យស្វាគមន៍ដែលយើងគេប្រើនៅពេលដែលបុគ្គលិកឬក៏អ្នកដែលគាត់ធ្វើការបម្រើការនៅក្នុងហាងឬក៏ភោជនីយដ្ឋានឬក៏កន្លែងដែលផ្តល់សេវាកម្មហ្នឹងគឺគាត់និយាយទៅកាន់ភ្ញៀវឬក៏អតិថិជនរបស់គាត់ចឹងយើងប្រើពាក្យថាអ៊ីរ៉ាឆៃម៉ាសេ សូមស្វាគមន៍ចាំចឹងអរពាក្យបន្ទាប់គឺពាកនៅក្នុងការសន្ទនារបស់យើងចឹងខៃវ៉ាហើយខៃវ៉ាការសន្ទនាឧទាហរណ៍អីអូទេនគីដេស្ណែហើយអីអូទេនគីដេស្ណែអូថ្ងៃនេះអាកាសអសំទោអាកាសធាតុល្អណូអូដេកាកេដេស្កាតើអ្នកចេញក្រៅឬចុតតូណានីណានីម៉ាដេហើយមានន័យថាគឺខ្ញុំទៅ ត្រឹមតែទីកន្លែងនោះបន្តិចណាឧទាហរណ៍ថាខ្ញុំទៅធំសាមបន្តិចអញ្ចឹងចិត្តតូស៊ឺប៉ាម៉ាដេរីសអូខេអញ្ចឹងខ្ញុំទៅទៅដើរកំសាន្តបន្តិចចិត្តតូសាមពុម៉ាដេណាចិត្តតូសាមពុម៉ាដេរីសអូខេខ្ញុំទៅដើរធំសួនច្បារបន្តិចអញ្ចឹងចិត្តតូខូអេនម៉ាដេណាចិត្តតូខូអេនម៉ាដេរីសអូខេអញ្ចឹងមានពាក្យមួយទៀតគឺពាក្យថាអ៊ីតេរ៉ាឆៃ ហើយអ៊ីតេរ៉ាឆៃមានន័យថាសូមទៅឲ្យបានសុខសប្បាយរីឯអ្នកដែលគាត់ចេញទៅនឹងគឺគាត់ប្រាប់អ្នកដែលនៅផ្ទះឬមួយក៏នៅទីកន្លែងណាមួយអ៊ីតេម៉ារីម៉ាស់ហើយតេម៉ារីម៉ាស់មានន័យថាខ្ញុំទៅហើយហើយខ្ញុំនឹងត្រឡប់មកវិញហើយសូរេខារ៉ាមានន័យថាបន្ទាប់មកអូស៊ូតូរ៉ាឌីយ៉ាហើយអូស៊ូតូរ៉ាឌីយ៉ាមានន័យថាប្រទេសអូស្ត្រាលី ចឹងអរការធ្វើវីដេអូសម្រាប់ពាក្យមេរៀនទី11វគ្គទី2នេះសូមបញ្ចប់ប្រមាណនេះអរគុណសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នា